ជាបឋមខ្ញុំប្រកាសថាខ្ញុំអជ្រុំជាប្រធានគណៈបកបំណងពរដ្ឋខ្ញុំក៏ចង់ជម្រាបនៅប្រវត្តិខ្លះខ្លះតកតងនឹងការងារផ្ទាល់ខ្លួនរបស់ខ្ញុំខ្ញុំនិយាយទៅតាំងពីកុមារភាពខ្ញុំនៅសម័យរបបកម្ពុជាប្រជាធិបតេយ្យយើងនៅក្នុងកងកម្លាំងប៉ុន្តែអធិស្ឋាននឹងទឹកចិត្តរបស់ខ្ញុំតាំងពីតូចរហូតដល់នីតិនេះម៉ោងនេះគឺសេចក្តីស្រឡាញ់មួយគឺភាពត្រឹមត្រូវនឹងយុត្តិធម៌និងអំពើល្អអញ្ចឹងយើងឃើញថានេះដំណើរការនៃជីវិតរបស់ខ្ញុំនឹងខ្ញុំបានចូលរួមនៅក្នុងចលនានយោបាយតាំងពីក្រោយកិច្ចព្រមព្រៀងទីក្រុងប៉ារីសនោះគឺឆ្នាំ1991យើងមានការបោះឆ្នោត93ជាទូទៅខ្ញុំបានចូលរួមនៅក្នុងអង្គការនយោបាយរហូតចាប់ពីឆ្នាំ2012ខ្ញុំបានចាក់ចេញពីអនុប្រធាននៃគណៈបកមួយគឺគណៈបកសម្ព័ន្ធដើម3ប្រជាធិបតេយ្យនឹងរហូតមកដល់ឆ្នាំ2018នេះខ្ញុំបានដោយសារទឹកចិត្តឬខ្ញុំបានរៀបរាប់ខាងលើអញ្ចឹងវាមិនអស់ចិត្តពីរឿងបញ្ហានៅក្នុងស្រុកទេសដែលយើងមើលឃើញណាអ្វីដែលយើងមើលឃើញសំខាន់មួយគឺស្រុកទេសរបស់យើងគឺមានវប្បធម៌មួយគឺសងសឹកគ្នាដែលបង្កើតបាននឹងទ្រឹស្ដីទឹកឡើងត្រីស៊ីសមោចទឹកហោចសមោចស៊ីត្រីរឿងរ៉ាវទាំងអស់នេះគឺតាក់ទងនឹងរឿងរបស់អ្នកនយោបាយអ្នកនយោបាយជាទូទៅកិច្ចការងារនយោបាយគាត់អត់ចង់ឲ្យប្រជាពលរដ្ឋដឹងអត់ចង់ឲ្យប្រជាពលរដ្ឋយល់គាត់ចង់តែដឹកចំមុខប្រជាពលរដ្ឋប៉ុន្តែក្រោយពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះយើងមានប្រព័ន្ធនៃការគ្រប់គ្រងរដ្ឋតាមបែបប្រជាធិបតេយ្យមានន័យថាសិទ្ធិសម្រេចរបស់អ្នកនយោបាយជាអ្នកតំណាងរបស់ប្រជាពលរដ្ឋអញ្ចឹងបានមានការបោះឆ្នោតអញ្ចឹងខ្ញុំចង់ជម្រាបនឹងប្រកេនជូនដល់ប្រគុណម្ចាស់ថាគណៈបកបំណងពលរដ្ឋមានលេខរៀងទី12នៅលើសន្លឹកឆ្នោតនិងមានរូបភ្នំជាសញ្ញាសម្គាល់សូមក្រាបបង្គំលានិងសូមជម្រាបលា